Hello សួស្តីបងបងហ្នឹងហើយកាន់ចេញវីដេអូយូរហើយបងបងឥឡូវវីដេអូនេះខ្ញុំចង់និយាយពីរបៀបនៃការផាត់មុខខ្ញុំពេលទៅការគេនិយាយទៅផាត់មុខគឺសាមញ្ញហើយបងបងអញ្ចឹងជាដំបូងអត់មានអីច្រើនទេយើងពាក់ lens ជាមួយនឹង degree របស់ខ្ញុំ300 degree អញ្ចឹងនិយាយទៅខ្ញុំអត់ទ្រលាប់ទៅការគេពាក់បន្តែបងបងគឺចាំបាច់ពាក់ lens ព្រោះយើងផាត់មុខហើយពាក់បន្តែអត់ស្អាតអញ្ចឹងណាអញ្ចឹងបន្ទាប់មកគឺខ្ញុំធ្វើការលាបជាមួយនឹងសេរ៉ូមរបស់ Medicure របស់ Korea អញ្ចឹងសេរ៉ូមហ្នឹងគឺយើងផ្ដល់សញ្ញាដល់ស្បែកមុខហើយជួយស្បែកមុខយើងពេលផាត់ទៅសាច់ម្សៅវាចូលមុខបានល្អណាបងបងហើយជំហានដំបូងគេនៃការ make up ហ្នឹងគឺចាំបាច់ថាទៅប្រើសេរ៉ូមឯណា moisturizer បើមិនអញ្ចឹងទេសាច់ម្សៅយើងលាបអត់ចូលទី1ទី2ទៀតវាបែកម្សៅហើយធ្វើឲ្យមុខយើងអត់មានសំណើមទេរបៀបថាយើងផាត់មុខទៅវារបៀបថាម្សៅទៅមុខទៅផ្សេងទៅរបៀបអញ្ចឹងណាបងបងបន្ទាប់ពីប្រើសេរ៉ូមហើយខ្ញុំមកប្រើជាមួយនឹង cream moisturizer ដុកទ័រអាធិ3 4 5ទៀតទៅខ្ញុំប្រើ cream នេះល្អបងបងពីថាដាក់ចូលទៅវាជួយផ្ដល់សំណើមដល់ស្បែកយើងហើយធ្វើឲ្យស្បែកមុខយើងវារៀងមានសំណើមជាងមុនវាអត់ធ្វើឲ្យធ្ងន់មុខអញ្ចឹងណាហើយសម្រាប់សេរ៉ូមនឹងដែរហើយនឹងជាមួយនឹងcream moisturizer ហ្នឹងពេលបងបងគាត់ឡើងមុនឬក៏តំញិមុនហើយគឺលាបប៉ុណ្ណឹងត្រូវមែនតើនិយាយទៅអា Medicure ដែលខ្ញុំប្រើហ្នឹងវាជួយបិទបាំងស្នាមវាមានជាតិ niacinamide នៅក្នុងហ្នឹងហើយជាមួយនឹង tea tree បងបងបន្ទាប់មកខ្ញុំចូលដល់ step sunscreen ណាបងបងខ្ញុំប្រើតា skin 1400នេះបងបងពណ៌ខៀវហ្នឹងនិយាយទៅមុនមកខ្ញុំប្រើ sunscreen ណារបៀបដាក់អីទៅឡើងមុនអញ្ចឹងណាដល់ពេលឥឡូវខ្ញុំប្រើតានឹងតែមួយឯងវារបៀបថាវាអត់ធ្វើឲ្យមុខយើងសស្ប្រុសហើយរបៀបដាក់ចូលទៅវាធ្វើឲ្យស្បែកមុខយើងរៀងខាមជាងមុនហើយមានសំណើមជាងមុនប៉ុន្តែអត់បែកខ្លាញ់ទេណាបងបងបន្ទាប់ពីលាប sunscreen អីហើយខ្ញុំចូលទៅដល់ step ជាមួយនឹងលាប primer និយាយទៅ primer នេះក៏របស់ Korea ដែរបងបងយើងលាប primer ដើម្បីឲ្យវាទប់ជាតិខ្លាញ់ទីមួយទៀតដើម្បីជួយផ្ចិតរនញើសពេលយើងលាបម្សៅទៅពីលើទៅកុំឲ្យវាឃើញកក់ដុំវាអត់ smooth ចូលគ្នាអញ្ចឹងណាអញ្ចឹងយើងលាបកន្លែងណាម្ដុំ T zone ដូចកន្លែងចិត្តច្រមុះចិត្តអីកន្លែងលើថ្ពាល់ហើយនឹងកន្លែងថ្ងៃអញ្ចឹងទៅយើងលាបវាឲ្យសព្វណាបងបងបន្ទាប់ពីលាបលេខពីកម្ដៅថ្ងៃហើយអញ្ចឹងបន្ទាប់ពីប្រើអា primer នឹងហើយខ្ញុំមកប្រើជាមួយនឹងវាយ៉ាងលេខកូដ01បងបងខ្ញុំកំពុងតែបាក់ចិត្តទេបងបងនិយាយទៅវាយ៉ាងគាត់ដាច់ stock អញ្ចឹងទៅបងបងណាគាត់ដឹងថាក្រៅពីវាយ៉ាងអាចប្រើអីជំនួសបានចាំជួបប្រាប់ប៉ុនណានិយាយទៅខ្ញុំប្រើហ្នឹងត្រូវហើយខ្ញុំប្រើជាមួយនឹងលើ base make up របស់ខ្ញុំណាអាហ្នឹងគាត់តែល្អទៀតយើងប្រើបន្ទាប់ពី primer ហើយបន្ទាប់ពីលាបជុំវិញហើយយើងត្រូវការតប់វាឲ្យជុំវិញមុខឲ្យចូលមុខទាំងអស់ណានិយាយទៅយើងប្រើដៃថ្នមបានឯងអ្នកគ្នាកុំប្រើដៃធ្ងន់កាលណាប្រើដៃធ្ងន់យើងអាចប្រឈមមុខនឹងការបែកម្សៅហើយសម្រាប់វាយ៉ាងលេខកូដ01នេះវារៀងសបងអញ្ចឹងដំបូងគឺខ្ញុំអត់ហ៊ានដាក់ខ្លាំងហើយនិយាយទៅខ្ញុំដាក់បន្តិចឲ្យដើម្បីជាទម្លាប់ make up ស្រាលសិនហើយចាំយើងតប់វាពេញមុខឲ្យអស់ហើយចាំយើងថែមមកតង់ទៀតហើយបន្ទាប់មកខ្ញុំប្រើ cushion មកតង់ទៀតដើម្បីវាជួយ cover នឹងហើយវាជួយទប់ជាតិប្រេងណាបងចឹងពេលបន្ទាប់ពីខ្ញុំដាក់តង់ទី1រួចរាល់ហើយខ្ញុំមកធ្វើការដាក់តង់ទី2ម្សៅទៀតអ្នកនរគ្នាតម្ម្សៅជាលើកទី2ទី2នេះយើងបាច់ដាក់ម្សៅក្រាស់ពេកក៏បានដែរព្រោះដោយសារអីយើងនៅតប់ខូសិនម្សៅទៀតអញ្ចឹងកាលណាបងដាក់ម្សៅតំណប់ក្រាស់ដល់ពេលយើងតប់ខូសិនម្សៅទៀតក៏ម្សៅយើងអត់មកចូលកាន់តែដែររបៀបថាវាច្រើនពេកអញ្ចឹងវាអាចកកម្សៅយើងហើយធ្វើឲ្យមុខយើងនឹងមើលទៅស្ពុះអញ្ចឹងបន្ទាប់មកខ្ញុំប្រើជាមួយនឹង concealer បិទបាំងស្នាមដាក់ក្រុមភ្នែកបងខ្ញុំប្រើ brand របស់ Tifit មិនដឹងទេបងប្រហែលជាអញ្ចឹងឯងលោកខ្ញុំអានខុសអញ្ចឹងអាហ្នឹងវាជួយបិទបាំងស្នាមដាក់ក្រុមភ្នែកពេលដែលយើងភ្នែកស្លាប់ភ្នែកអីអាហ្នឹងយើងប្រើទៅវាបានជួយមកគ្រីដែរអញ្ចឹងណាបងហើយក្រៅពីយើងបិទបាំងអាស្នាមដាក់ក្រុមភ្នែកហើយយើងអាចយកអាហ្នឹងយកមកបិទបាំងស្នាមតិចតួចក៏បានដែរបងហើយនៅពេលដែលយើងលាបគូសិនម្សៅទៀតទៅអាហ្នឹងវា cover បានល្អវាអត់ឃើញស្នាមយើងឲ្យដិតពេកអញ្ចឹងណាវាក្រក់មើលហើយបន្ទាប់មកខ្ញុំប្រើជាមួយនឹង cushion របស់ Felix បងទៅដោយសារខ្ញុំបាត់ប៉ង់វាយកប៉ង់នេះមកជំនួសមកគ្រាសិនអញ្ចឹងណាអញ្ចឹងខ្ញុំអត់ដាក់ច្រើនទេបងដាក់យើងដាក់ថាយើងអត់ប្រើសាច់ម្សៅច្រើនទេព្រោះដោយសារអីយើងប្រើម្សៅត្រមវាយ៉ាងហ្នឹងវា2តង់ហើយអញ្ចឹងអត់ហ៊ានប្រើ cushion នេះច្រើនពេកគេយើងតប់តិចអញ្ចឹងណាហើយបន្ទាប់ពីយើងប្រើ cushion ហើយយើងដល់វគ្គ contour ម្ដងបងពណ៌ contour នេះខ្ញុំយកពណ៌រៀងថ្នោតដើម្បីយើងដាក់នៅក្នុងច្រមុះយើងសិនអញ្ចឹងដេញពីគល់ចាមមកដល់ចុងច្រមុះនិយាយទៅអាចចូលដែលខ្ញុំប្រើហ្នឹងវារៀងធំមកដល់ពេលដាក់ចូលទៅវាមានអារម្មណ៍ថាវារៀងបែកស្មៅរៀងធំតិចអញ្ចឹងដល់ blend ហើយបានព្យាយាមជូតវាឲ្យមានខ្ទង់ឡើងវិញអញ្ចឹងណារបៀបនៃការ contour ហ្នឹងអត់មានអីច្រើនអ្នកនរគ្នាយើងយកពណ៌រៀងថ្នោតតិចមកដាក់នៅខ្លាំងច្រមុះយើងហ្នឹងទៅបើមិនយើងយកពណ៌រៀងសយកមកblend ពីលើនឹងមួយជាន់ទៀតណាចឹងបន្ទាប់ពីយកអាពណ៌ថ្នោតដិតនឹងយើងដាក់នៅកន្លែងស្មៅខ្ទង់ច្រមុះនឹងហើយយើងយកពណ៌រៀងសពណ៌សក៏បានពណ៌សាច់ក៏បានអ្នកគ្នាយើងប្រឡែងនៅលើនឹងមួយជាន់ទៀតដើម្បីឲ្យវាស៊ីគ្នាព្រោះឯកាលណាយើងដាក់តែពណ៌ថ្នោតសុទ្ធវាមើលចេញមកឃើញច្រមុះយើងរៀងហោះចឹងណាហើយខ្ញុំក៏យកពណ៌ glitter ពណ៌រៀងសរៀងផ្លេកអានឹងយកមកដាក់ពីលើខ្ទង់ច្រមុះមួយទៀតឲ្យមើលទៅឃើញទៅច្រមុះយើងវាផ្លាតជាងមុនអញ្ចឹងចូលដល់ step បន្ទាប់គឺយើងធ្វើការ contour នៅលើថ្គាមថ្ពាល់
របស់យើងអរគ្នាយើងដឹងពីសៀតផ្ការរហូតមកដល់កន្លែងចិត្តចូលមាត់របស់យើងដើម្បីឲ្យឃើញមុខយើងទៅវាឃើញរៀងស្មៅរៀងទូចអញ្ចឹងណាកុំឲ្យមើលទៅឃើញមុខយើងរៀងធំទៅប៉ាងពេលវាគាត់មើលបន្ទាប់មកយើង contour នៅកន្លែងថ្គាមទាំងសងខាងរបស់យើងដើម្បីឲ្យឃើញស្មៅពួកអីយើងវាយហ្នឹងទៅដើម្បីឲ្យឃើញទម្រង់មុខយើងវារៀងទូចដែរអញ្ចឹងណាបងបន្ទាប់មកយើងយក contour នៅតារាយយកបោះនៅលើថ្ងាសតិចៗដើម្បីឲ្យឃើញទម្រង់មុខយើងរៀងទូចជាងមុនហើយបន្ទាប់មកយើងក៏ប្រើជាមួយនឹង color ផ្នែកដំបូងយើងយកពណ៌រៀងសាច់រៀងស្រាលជាងគេមកយកមកវាយតំណប់ភ្នែកយើងដេញពីគល់ភ្នែកហ្នឹងយើងវាយលាបឲ្យសព្វអញ្ចឹងណាបងហ្នឹងឲ្យបងឡៃទៅផាត់ភ្នែកហ្នឹងផ្លិចចុចកាមេរ៉ាឥឡូវហួសបាត់មកដល់វគ្គយើង contour ច្រឡំយើងវាយស្មៅរៀងដិតខ្លាំងនៅចុងភ្នែកឥឡូវចាប់ដល់វគ្គដាក់ glitter អញ្ចឹង glitter ខ្ញុំយកពណ៌ទឹកក្រូចដើម្បីដាក់នៅកន្លែងពាក់កណ្ដាលភ្នែកដើម្បីឲ្យវាមើលទៅឃើញបដិញស្មៅបដិញផ្លេកស្អាតអញ្ចឹងណាហើយយើងប្រើជាមួយដំបូងយើងប្រើជាមួយដៃបន្ទាប់មកយើងប្រើជាមួយជក់ពួកអី glitter ខ្លះដៃគឺវាសាច់ជាប់វាចាញ់ជក់ហើយ glitter ខ្លះទៀតប្រើជក់វាជាប់ជាងដៃរបៀបអញ្ចឹងវាតាមសាច់ glitter ដែរហើយរបៀបនៃការដាក់ glitter ហ្នឹងយើងកុំដាក់ពេញទាំងអស់ពេកបងយើងដាក់ទៅត្រឹមពាក់កណ្ដាលភ្នែកឡើងទៅលើតែកាលណាយើងដាក់ពេញភ្នែកមើលទៅភ្នែកយើងរៀងធំរៀងក្លោតដូចហើមមើលទៅអត់ស្អាតទេបន្ទាប់មកយើងដាក់វគ្គគូអញ្ចាមអញ្ចឹងសម្រាប់អញ្ចាមក៏ខ្ញុំអត់សូវប៉ិនចេះគូមិនដែរបងខុសត្រូវអីកុំប្រកាន់ណានិយាយទៅអញ្ចាមនេះខ្ញុំយកពណ៌រៀង dark coffee ឬក៏ dark brown ខ្ញុំគូនៅចុងកន្ទុយអញ្ចាមហើយយកប្រដាប់សិនចុងម៉ាស៊ីនអញ្ចឹងណាកុំឲ្យវាឃើញពណ៌រៀងដិតពេកខ្ញុំប្រើ brand របស់ Etude House របស់ក្រេបងហើយយើងមើលអញ្ចាមចេះស្ដាយទៅថាតម្រងអញ្ចាមហ្នឹងវាស៊ីជាមួយយើងអត់អញ្ចឹងណាគូត្រូវរៀងប្រយ័ត្នដែរបងបន្ទាប់មកខ្ញុំគូមកចាហៀងទៀតក៏ដូចគ្នាដែរយើងគូរៀងចុងរៀងដិតតិចមកបន្ទាប់មកចាំយើងយកជ្រះហ្នឹងយកមកដុសនៅគល់អញ្ចាមយើងឲ្យឃើញវារៀងស្រាលជាងមុនហើយឬក៏មិនយើងស្រីស្រង់តាមក្រោយយកអាត្រីអាជីកយើងយកមកកាយវាអញ្ចឹងណាបងនិយាយទៅអញ្ចាមហ្នឹងក៏ខ្ញុំអត់សូវប៉ិនគូមិនដែរបន្ទាប់មកខ្ញុំបានស្រីស្រង់ចាមក៏ឲ្យមើលទៅឃើញវារៀងដិនអញ្ចឹងណាហើយដល់ពេលរួចរាល់ហើយខ្ញុំប្រើ mascara សិនចាមដើម្បីឲ្យសិតទៅវាឃើញបាសស្អាតឲ្យវាឃើញទម្រង់ចាមរៀងស្អាតជាងហ្នឹងណាបន្ទាប់មកក៏យកស្លេកក្បាលជីរបស់យើងហ្នឹងយកមកតម្រឹមចាមឡើងចុងដើម្បីឲ្យវាឃើញរៀងស្រួចស្អាតជាងមុនកុំឲ្យវាឃើញរៀងធំពេកអញ្ចឹងណាបងទៅគ្រាន់ចាមនេះខ្ញុំកែចុះកែឡើងចង់3 ម្ដងហើយនៅតែវាអត់តន់ត្រូវជាមួយនឹងទម្រង់មុខយើងចឹងបន្ទាប់មកយកដល់វា color ថ្មក៏មានអីច្រើនដែរបងខ្ញុំប្រើពណ៌រៀងនូតរៀងសាច់តិចៗដើម្បីបោះពីថ្មយើងរហូតដល់គុំនេះគេហៅថាសៀតផ្ការបស់យើងណាហើយបន្ទាប់មកខ្ញុំបានប្រើជាមួយនឹង eyeliner យទៅ eyeliner នេះគឺយើងគូតិចគេបងគូកន្លែងក្រោមភ្នែកនឹងកុំឲ្យវាឃើញរៀងសក្លាតឡាតពេកបន្ទាប់មកយើងគូបន្ថែមទៀតនៅពេលដែលយើងបិទរូមភ្នែកបិទតបភ្នែកអីឲ្យអស់ហើយអញ្ចឹងណាបន្ទាប់ពីគូ eyeliner ហ្នឹងហើយខ្ញុំរត់មកធ្វើសក់សិនបងបន្ទាប់មកយកដល់វគ្គបិទរូមភ្នែកបន្តនិយាយទៅអត់ហ៊ានបិទមុនទេព្រោះខ្លាចធ្វើសក់បដាជ្រុះរូមភ្នែកបដាអញ្ចឹងអត់ទេអញ្ចឹងបិទក្លាក់ភ្នែកបិទអីអស់ហើយចាប់ផ្ដើមបិទរូមភ្នែកនេះទៅបិទតិចមកយើងវិញអញ្ចឹងយើងអាចកាត់តម្រឹមភ្នែកដើម្បីទៅតាមទម្រង់ភ្នែកយើងខ្លីឲ្យវិញអញ្ចឹងណាហើយតោះយើងធ្វើការពុតអញ្ចឹងបន្ទាប់ពីពុតអីឲ្យអស់ហើយយើងនឹងធ្វើការលាប mascara ម្ដងទៀតអញ្ចឹងដើម្បីឲ្យរូមភ្នែកធម្មជាតិយើងហើយនឹងរូមភ្នែកសុបនិមិត្តហ្នឹងវាចូលគ្នាបានល្អណាអញ្ចឹងដាក់មកចាហៀងបានជោគជ័យហើយឥឡូវយើងដល់មកចាហៀងទៀតគឺជាហៀងខាងឆ្វេងអញ្ចឹងយើងដាក់កែដៃដូចគ្នាមកយើងបន្តបិទរូបភ្នែករបស់យើងរបៀបនៃការបិទរូបភ្នែកមានអីពិបាកអ្នកនរគ្នាគ្រាន់តែយករូបភ្នែកយើងដាក់នៅកណ្ដាលសិនហើយចាំទាញខាងឆ្វេងខាងស្ដាំមកវាចូលស៊ុបជាមួយនឹងភ្នែកយើងអញ្ចឹងណាបើវាស្អិតហើយកាវមិនដាក់ហើយភ្លាមយើងយកមកបិទភ្លាមយើងទុកឲ្យវាស្ងួតយើងផ្លុំតិចអញ្ចឹងណាដើម្បីឲ្យវាស្ងួតទៅបើយើងដាក់ទៅវាជាប់អញ្ចឹងអានេះជាប់បាត់ហើយអ្នកឃើញអត់បងអញ្ចឹងតមកយើងប្រើ highlight បន្ថែមទៀតនៅគល់ភ្នែកហើយនឹងចុងច្រមុះហើយនឹងចុងមាត់ដើម្បីឲ្យឃើញមុខយើងរៀង pop up ចឹងណាឲ្យវាឃើញវារៀងលើកចឹងទៅបន្ទាប់មកយើងប្រើថែម mascara ជាមួយនឹងរូមភ្នែកសុបិនអវត្តយើងហើយរូមភ្នែកធម្មជាតិយើងឲ្យវាចូលគ្នាបានល្អព្រោះកាលណាយើងអត់លាប mascara ទេរបៀបថារូមភ្នែកធម្មជាតិយើងវាទៅឆ្កយផ្សេងទៅដល់ពេលរូមភ្នែកដាក់នេះវាទៅផ្សេងទៅវាអត់មកចូលគ្នាស្អាតឃើញភ្នែកយើងរៀងក្លោតដល់ពេលមើលពីចំហៀងទៅឃើញរូមភ្នែកធម្មជាតិយើងវាពីរផ្សេងគ្នាទៅហើយអាដាក់ហ្នឹងផ្សេងគ្នាទៅវាអត់ស្អាតនិយាយទៅបន្ទាប់មកយើងលាបខាងក្រោមភ្នែកផងបងអាក្រោមភ្នែកហ្នឹងក៏សំខាន់ដែរបងលាបទៅលើភ្នែកដល់ពេលរូមភ្នែកខាងក្រោមនេះយើងអត់មានលាបអីសោះវាមកទៅដូចតងល់អីចឹងណា finally នេះគឺជា make up look របស់ខ្ញុំនិយាយទៅគឺសាមញ្ញទេបងអញ្ចឹងបងណាក៏ចង់បានរបៀបផាត់មុខសាមញ្ញវារបៀបយើងអត់អស់លុយទៅខាង salon អញ្ចឹងអាច follow តាមវីដេអូនេះបាន